ទេសបងប្អូនគិតថាទទួលបានបានសាច់ប្រាក់នេះហើយយកទៅបើកនៅសាខាចោមចៅសាខាច្បារអំពៅសាខាទួលស្កាយគឺអត់បានទេបងប្អូនគឺលក្ខខណ្ឌរបស់យើងគឺសម្រាប់ឲ្យបងប្អូនយកមកបើកនៅសាខាផ្លូវ2004តែប៉ុណ្ណោះ អូកទៅនៅវិនសូនេះវ៉ាន់រាប់ម៉ឺនមុខនេះថាមកស៊ូអំពីលក្ខខណ្ឌបានសាច់ប្រាក់ហ្នឹងអត់ឃើញអូនេះ បាទបងបងមានអីចង់សួរមែន ចង់សួរបន្តិចបងសួរអំពី voucher បានសាច់ប្រាក់ហ្នឹងលក្ខខណ្ឌវាមិន អូបងសម្រាប់បានសាច់ប្រាក់ហ្នឹងគឺយើងចែក free តា បង free ហ្មង បាទ free តែម្ដង ចង់មានចំនួនប៉ុន្មានហើយបង ប្រាក់របស់យើងមានចំនួន750សន្លឹកបាទ ចំយ៉ា ហើយយើងចែកក្នុងមួយថ្ងៃគឺ250សន្លឹកតែម្ដងបងប្អូនអញ្ចឹងបងប្អូនជួយមកអត់ទាន់នៅថ្ងៃបើកសម្ពោធហាងថ្មីបាទអញ្ចឹងគឺយើងចាប់ផ្ដើមចែកបានសាច់ប្រាក់នៅម៉ោង9ព្រឹកតែម្ដងបាទហើយ Winso ផ្លូវ2004របស់យើងគឺបើកនៅថ្ងៃទី14ហើយយើងចែកបានសាច់ប្រាក់គឺថ្ងៃ14 15 16រយៈពេល3ថ្ងៃតែម្ដងសម្រាប់បានសាច់ប្រាក់របស់យើងគឺប្រើបានមួយសប្តាហ៍ពេញតែម្ដងបាទគឺចាប់ពីថ្ងៃទី14ខែមិថុនាដល់ថ្ងៃទី21ខែមិថុនាឆ្នាំ2025តែម្ដងបាទហើយសម្រាប់លក្ខខណ្ឌរបស់យើងបងប្អូនស្ដាប់ឲ្យទាន់ណាកុំឲ្យច្រឡំ ទីបងប្អូនគិតថាទទួលបានបានសាច់ប្រាក់នេះហើយយកទៅបើកនៅសាខាចោមចៅសាខាច្បារអំពៅសាខាទួលស្កាយគឺអត់បានទេបងប្អូនគឺលក្ខខណ្ឌរបស់យើងគឺសម្រាប់ឲ្យបងប្អូនយកមកបើកនៅសាខាផ្លូវ2004តែប៉ុណ្ណោះ អូ ហើយសម្រាប់លក្ខខណ្ឌទី2របស់យើងគឺបងប្អូនទទួលបានបានសាច់ប្រាក់10ដុល្លារនេះហើយបងប្អូនអូគិតថាចង់វាយដូរចេញជាលុយ10ដុល្លារ10ដុល្លារគឺអត់បានទេគឺតម្រូវឲ្យបងប្អូនវាយដូរចេញជាអីវ៉ាន់នៅក្នុងហាងនេះតែម្ដង បងប្អូនគិតថាចង់វាយដូរតែ5ដុល្លារទុក5ដុល្លារវិញគឺខាងពួកខ្ញុំមិនមានការអាប់ជូនបងប្អូននោះទេគឺតម្រូវឲ្យបងប្អូនវាយដូរចេញជាអីវ៉ាន់នៅក្នុងហាងនេះទាំងអស់តែម្ដងបាទបាទបងប្អូនរកណាបានទៀតអ្នកទទួលបាន voucher 10ដុល្លារហើយវាយដូរចេញជាទំនិញនៅក្នុងហាងនេះយកទៅប្រើប្រាស់តែម្ដងបាទអូបាទនិយាយទៅអែមហួសតែម្ដងបាទហើយសម្រាប់បានសាច់ប្រាក់របស់យើងគឺប្រើបានមួយអ្នកក្នុងមួយស្លឹកឬក៏មួយស្លឹកក្នុងមួយអ្នកតែប៉ុណ្ណោះបាទទីបងប្អូនគិតថាយកប្រើហើយយកទៅឲ្យអ្នកផ្សេងឬក៏អីមកជំនួសទៀតគឺមិនបានទេបងប្អូន អូយល់បងមិញខ្ញុំនេះហោះទៅសួរនៅ598បង ហើយសម្រាប់លក្ខខណ្ឌគឺចាប់ពីអាយុ14 15ឡើងទៅបាទកម្ពស់គឺ1ម៉ែត្រ4តែម្ដង អូម៉ែត្រ4ឡើងទៅ បាទ អូខ្ញុំថាយកប្អូនខ្ញុំដែរប្អូនខ្ញុំអាយុ5ឆ្នាំ បងមានចម្ងល់ឬក៏ចង់សាកសួរអីផ្សេងផ្សេងតាក់ទងនឹងការបានរង្វាន់យ៉ាងសន្ធឹកសន្ធាប់នេះបងប្អូនអាចធ្វើការសាកសួរ comment នៅខាងក្រោមនៅ page Winso បានគឺខាងពួកខ្ញុំនឹងធ្វើការឆ្លើយតបទៅបងប្អូនភ្លាមៗតែម្ដងខ្ញុំគិតថាឱកាសល្អបែបនេះមិនងាយមានទេបងប្អូនទទួលបាន voucher 10ដុល្លារហើយអាចប្ដូរយកទំនិញនៅក្នុងហាង Winso បាន ត្រូវបងត្រូវត្រូវហ្នឹងអូយល់ហើយបងអញ្ចឹងខ្ញុំថាអូហូនាំបងប្អូននៃមកអញ្ចឹងណា អញ្ចឹងត្រូវបងឯងមកទួខ្ញុំគឺត្រូវតែម្ដង បាទ កុំឲ្យខាតណាដល់ថ្ងៃហ្នឹងគឺត្រូវតែមកកុំឲ្យខាត ហ្នឹងហើយហ្នឹង សម្រាប់ អញ្ចឹងបានខ្ញុំមកចង់ដឹងពីព័ត៌មានអំពីលក្ខខណ្ឌ អញ្ចឹងយើងស្ដាប់លក្ខខណ្ឌឲ្យទាន់